កម្ពុជាក្សេត្រៈដែលមានព្រះនាមជាយវរ្ម័កទាំង7អង្គក្នុងប្រវត្តិសាស្ត្រខ្មែរព្រះបាទជាយវរ្ម័កទី1សោយរាជ្យចាប់ពីឆ្នាំ657ដល់681ទ្រង់ជាព្រះមហាក្សត្រខ្មែរនៃសម័យចេនឡាហើយរូបតំណាងនេះគឺក្នុងរចនាបថព្រៃក្មេងព្រះនាងជាយទេវីសោយរាជ្យចាប់ពីឆ្នាំ681ដល់716ព្រះនាងគឺជាព្រះរាជបុត្រីរបស់ព្រះបាទជាយវរ្ម័កទី1រាជធានីដែលព្រះនាងគង់នៅគឺនៅក្រុងអមរេន្ទ្របុរៈដែលនៅម្ដុំប្រាសាទអកយំនៃទឹកដីខេត្តសៀមរាបបច្ចុប្បន្នចម្លាក់តំណាងនេះគឺក្នុងរចនាបថកំពង់ព្រះព្រះបាទជាយវរ្ម័កទី2សោយរាជ្យផ្លូវការចាប់ពីឆ្នាំ802ដល់835ហើយព្រះអង្គបានសោយទិវង្គតនៅឆ្នាំ850នៃគ្រិស្តសករាជព្រះអង្គគឺជាព្រះមហាចក្រពត្តិឬចក្រពត្តរាធិរាជមួយអង្គរបស់ជនជាតិខ្មែរយើងដែលបានបង្រួមទីក្រុងជាច្រើនក្រោយបែកបាក់នៅក្នុងសម័យចេនឡាហើយក៏បានប្រកាសឯករាជ្យកម្ពុជាពីការត្រួតត្រារបស់ជ្វាមកពីចក្រភពស្រីវិជ័យព្រះអង្គបានគង់នៅរាជធានីជាច្រើនហើយក៏បានកសាងរាជធានីថ្មីនៅក្រុងមហេន្ទ្របរវត្តឬមហេន្ទ្របរពត្តចុងក្រោយព្រះអង្គបានយាងចុះពីភ្នំគូលែនមកគង់នៅក្រុងហរិហរឡាយៈដែលនៅម្ដុំប្រាសាទបាគងខេត្តសៀមរាបបច្ចុប្បន្នដែររូបតំណាងនេះគឺនៅក្នុងរចនាបថគូលែនព្រះបាទជាយវរ្ម័កទី3សោយរាជ្យជាផ្លូវការចាប់ពីឆ្នាំ835ដល់877ព្រះអង្គគឺជាព្រះរាជបុត្ររបស់ព្រះបាទជាយវរ្ម័កទី2រាជធានីដែលព្រះអង្គគង់នៅនោះគឺនៅក្រុងហរិហរឡាយៈដែលនៅម្ដុំប្រាសាទបាគងរូបតំណាងនេះគឺនៅក្នុងរចនាបថព្រះគូព្រះបាទជាយវរ្ម័កទី4សោយរាជ្យជាផ្លូវការចាប់ពីឆ្នាំ928ដល់941រាជធានីដែលព្រះអង្គគង់នៅគឺនៅក្រុងលង្កបុរៈដែលនៅម្ដុំប្រាសាទកោះកេរខេត្តព្រះវិហារបច្ចុប្បន្នរូបតំណាងនេះគឺនៅក្នុងរចនាបថកោះកេរព្រះបាទជាយវរ្ម័កទី5សោយរាជ្យចាប់ពីឆ្នាំ968ដល់1002នៃគ្រិស្តសករាជរាជធានីដែលព្រះអង្គគង់នៅគឺនៅក្រុងយសោធរបុរៈឬតំបន់អង្គរខេត្តសៀមរាបបច្ចុប្បន្នរូបតំណាងនេះគឺនៅក្នុងរចនាបថឃ្លាំងព្រះបាទជាយវរ្ម័កទី6សោយរាជ្យចាប់ពីឆ្នាំ1080ដល់1107រាជធានីដែលព្រះអង្គគង់នៅគឺនៅក្រុងមហិទ្ធរបុរៈដែលនៅម្ដុំប្រាសាទភីម៉ៃខេត្តនគររាជសីមាបច្ចុប្បន្នរូបតំណាងនេះគឺនៅក្នុងរចនាបថបាភួនចុងក្រោយគឺព្រះបាទជាយវរ្ម័កទី7សោយរាជ្យជាផ្លូវការចាប់ពីឆ្នាំ1181ដល់1218ឬឯកសារខ្លះដល់1220នៃគ្រិស្តសករាជរាជធានីដែលព្រះអង្គគង់នៅគឺនៅក្រុងយសោធរបុរៈព្រះមហាវីរក្សត្រខ្មែរអង្គនេះហើយដែលបានកសាងក្រុងអង្គរធំឬយសោធរបុរៈទី3ហើយរូបនេះគឺជារូបពិតរបស់ព្រះអង្គតែម្ដងដែលជាសិល្បៈក្នុងរចនាបថបាយ័នបាទប្រិយមិត្តកុំភ្លេចរង់ចាំទស្សនាវីដេអូបន្តរបស់តម្រាប្រវត្តិសាស្ត្រដែលនឹងបង្ហាញនៅពេលក្រោយៗបន្តបន្ទាប់ទៀតបាទសូមអរគុណ។